នៅតោឡាកាក៏ហៅនាងត្រិញផល្លាចូលបំភ្លឺនៅតោឡាកាថ្ងៃទី28ខែកក្ដានេះដែលដើមបណ្ដឹងគឺជាពុចច។អ្នកលេងបណ្ដាញសង្គម Facebook ផ្សាយលក់ផលិតផលល្បីខ្ទោខ្ទៀប្រពន្ធពុចចគឺនាងនាងត្រិញផល្លាមួយរយៈក្រោយនេះក៏មានការប្រេសស្ដាំក្នុងរងវងក្រសាកើតរឿងក្តីក្តាមបណ្ដឹងផ្ដាល់គ្នាទៅតោឡាកា។ រហូតមានដីកាកោះហៅឲ្យចូលបំភ្លឺរៀងរៀងខ្លួនលោកសឿឡុងឌីព្រះរាជអញ្ញារមតំណាងអិយការអ៊ំស្លាដំបងរាជធានីភ្នំពេញបានចេញដីកាកោះអញ្ជើញឈ្មោះទ្រិញផល្លាភេទស្រីអាយុ34ឆ្នាំជាជនសង្ស័យមានទីលំនៅនៅផ្ទះលេខ18 19ក្នុងភូមិចំការអលักษณ์សង្កាត់កកាពខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ ឲ្យចុះខ្លួនទៅកាន់អិយការអមសាលាដំបងរាជនីភ្នំពេញជាន់ទី3បន្ទប់អសតនៅថ្ងៃទី28ខែកក្ដាឆ្នាំ2022វេលាម៉ោង9:30នាទីព្រឹកដើម្បីសាកសួរពីដំណើររឿងបណ្ដឹងរបស់ឈ្មោះជឿនប៊ុនចាក់ហៅពូចាក់ភេទប្រុសពីបတ်ឆោបោកនិងរំលោភលើទំណុកចិត្ត ស <sum> ម័យខ្លួនត្រូវអញ្ជើញតាមន័យការកោះនេះឲ្យបានតន់ពេលវេលានិងយកលិខិតផ្សេងផ្សេងដែលតក្កតងទៅនឹងបណ្ដឹងខាងលើមកជាមួយផងប្រសិនបើមានគិតមកដល់វេលាម៉ោង11ព្រឹកថ្ងៃទី28ខែកក្កដានេះជូនសង្ស័យឈ្មោះទ្រីញផល្លាដែលរងនៅបណ្ដឹងពូចោតដែលជាស្វាមីកំពុងតែចែកផ្លូវគ្នានោះអត់បានបង្ហាញខ្លួននៅចំពោះមុខអัยការនៃសាលាដំបងរាជធានីភ្នំពេញទេនេះជាដីកាកោះលឹកទី1 ដែលជន់សង្ស័យមិនចូលខ្លួនដូច្នេះតំណ ang អាយកាអាចនឹងចេញដេកាកោះលើកទី2បន្តទៀតហើយបើសិនដេកាកោះលើកទី2នៅតែមិនចូលទេអាចមានដេកាបញ្ជាឲ្យចាប់ខ្លួនស្មើនឹងចាប់ខ្លួនតែម្ដងចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ